អ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Officer ញុះទៅហើយបាទសំឡេងនៅអត្ថបទដ៏ស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1ក្មួយស្រីស្អាតណាស់មិនបានជាក្មួយដាច់ចិត្តម្ល៉េះងើបមកវិញមកមីងទទួលយកអត់បានទេលឿនពេកហើយបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយបងស្រីវ័យក្មេងបាទស្រស់ស្អាតម្នាក់បានទទួលមរណភាពទាំងវ័យក្មេងបាទពិតជាគួរឲ្យសោកស្ដាយបាទតើមូលហេតុអីទៅបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2ពិតជាអន្តរណាស់ក្មេងប្រុសអាយុ3ឆ្នាំម្នាក់ត្រូវពស់ព្រោះពស់ដាក់ភ្នែកហើយមិនដឹងថាពស់នោះចាក់អត់ឬក៏មិនដឹងព្រោះក្មេងតូចមិនទាន់ចេះនិយាយនោះទេសូមប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនបាទប្រិមត្តនេះគេតាក់ទងនឹងហេតុការណ៍ដ៏គួរឲ្យអាណិតអាសូរទៅដល់ក្មួយប្រុសម្នាក់អាយុទៅតែ3ឆ្នាំណាបាទដល់តែតះតះតះហើយបាទត្រូវពស់បាទដូចជាពស់វែកឬពស់អីគេព្រោះពឹសដាក់ភ្នែកបាទប៉ັດជាអាណិតមែនតែនបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី3ធ្លាប់តែឃើញគេទាបំណុលតាម Facebook តែម្ចាស់បំណុលរូបនេះប្រើស្ទាយថ្មីដាក់ឲ្យផ្អើលភុំតែម្ដងបាទប្រិមត្តនេះគឺតកតើងនឹងរឿងរ៉ាវហេតុការទៅលើស្ត្រីម្នាក់ដោយសារតែគេជាប់លុយអត់សងណាបាទទាម្ដងពីរដងបាទអត់សងមួយថ្ងៃថាមួយថ្ងៃបាទមានអីដាក់មេក្រូដាក់ធុងបាសមកបាទស្រែកទាបណ្ដោយបាទយឺប្លែកតែម្ដងណាបាទអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្ថបទទាំង3នេះដូចតទៅក្មួយស្រីស្អាតណាស់មិនក្មួយដាច់ចិត្តងើបមកវិញមកមីងទទួលយកអត់បានទេលឿនពេកហើយខាត់ស្វាយរៀងតាមរយៈការបង្ហោះពីស្ត្រីម្នាក់បានបង្ហាញការតក់ស្លុតជាខ្លាំងក្រោយទទួលដំណឹងដល់អកុសលដែលក្មួយស្រីជាទីស្រឡាញ់បានជួបគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូប៉ះម៉ូតូបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតក្រោយពេលបញ្ជូនទៅសង្គ្រោះបន្ទាន់នៅបន្ទាយពេទ្យបង្អែកដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅភូមិថ្មីសង្កាត់សង់ក្រុងស្វាយកាលពីយប់ឈានចូលថ្ងៃទី26ខែមករាឆ្នាំ2023នេះប្រភពពីសាច់ញាតិខាងលើដែលមានគណនី Facebook ឈ្មោះថាចលីតាបានរៀបរាប់ទាំងក្តីរន្ធត់ចិត្តថាក្មួយស្អាតណាស់មិនក្មួយដាច់ចិត្តម៉េះថានៅក្បែរមីងងើបមកវិញមកមីងទទួលយកអត់បានទេលឿនពេកហើយក្មួយទៅចៅមីងលឿនម៉េះលារហូតហើយក្មួយប្រភពពីបងប្រុសម្នាក់ដែលប្រើប្រាស់គណនី Facebook ឈ្មោះថាកំឡោះកោះកង់ស្រឡាញ់តែអូនមួយបានតែសេរីប្រាប់ឲ្យដឹងថាបងប្រុសសំទោសដែលមិនបានឃើញមុខអូនជាលើកចុងក្រោយបងប៉ັດជាសំទោសមែនបងប្រុសម្នាក់នេះមិនបានការទេសូមទៅឲ្យបានសុខណាបាទប្រិមិត្តនេះគឺតាក់ទើនឹងយុវតីវ័យក្មេងម្នាក់បានជួបហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ម៉ូតូបុកម៉ូតូណាមិនដឹងថាគាត់បើកបាទក្នុងកុងទ័រយឺតឬក៏លឿនបាទល្បឿនប៉ុណ្ណានោះទេបាទប៉ះគ្នារហូតដល់ស្លាប់បាទបែបនេះគួរឲ្យសោកស្ដាយមែនទែនអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតពិតជាអណិតណាស់ក្មេងប្រុសអាយុ5ឆ្នាំម្នាក់ត្រូវពស់ប្រុសពឹសដាក់ភ្នែកទាំងសងខាងមិនដឹងថាពស់នោះចឹកឬអត់ព្រោះក្មេងតូចមិនតាន់ចេះនិយាយសូមប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូននេះជារឿងមួយដែលបានកើតឡើងចំពោះក្មេងប្រុសម្នាក់ដោយបានលើកឡើងថាសូមប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនកូនក្មេងដែលនៅតូចៗនេះមិនមែនជារឿងដែលមិនធ្លាប់ដឹងពីមុនមកទេវាតែងតែកើតឡើងជាច្រើនលើកច្រើនសារមកហើយចំពោះក្មេងតូចៗគួរបញ្ជាក់ផងដែរថាករណីមួយនេះបានដកស្រង់ចេញពីម្ចាស់គណនី account Facebook ឈ្មោះថាមករាព្រិលដែលបានផុសរឿងប៉ັດៗដែលនិយាយពីក្មេងប្រុសម្នាក់អាយុ3ឆ្នាំបានចូលបន្ទប់ទឹកត្រូវសត្វពស់ព្រោះពឹសដាក់ភ្នែកទាំងសងខាងហើយពស់ចឹកឬអត់ក៏មិនទាន់ដឹងព្រោះថាក្មេងមិនទាន់ចេះនិយាយប្រាប់ផងពិតជាគួរឲ្យអាណិតខ្លាំងណាស់មិនដឹងថាគ្នាឈឺប៉ុណ្ណានោះទេដោយសារតែសត្វអាសេរពឹសចង្រៃនេះពេលឃើញរឿងនេះហើយពិតជាគួរឲ្យសង្វេគណាស់សូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នានៅក្នុងបន្ទប់ទឹកផងព្រោះសត្វអាសេរពឹសវាចូលចិត្តចាប់សត្វតូចៗដូចជាគិញគក់កង្កែបធ្វើជាចំណីអញ្ចឹងបាទប្រិមិត្តនេះគឺតកតើនឹងហេតុការតែបានកាត់ឡើងបាទតំណងដូចជានៅប្រទេសថៃនោះទេអត់បានបញ្ជាក់ទីតាំងណាបាទហើយសត្វពស់នេះវាចេះថាវាលទៅបាទជួនកាលវានៅសងំនៅបាទបន្ទប់ទឹកហើយក្មេងៗបាទទៅបន្ទប់ទឹកអត់បានមើលក៏
បាទត្រូវពោះប្រុសពើសឬក៏ចាក់អីយ៉ាងបាទអញ្ចឹងទេបាទប្រងប្រយ័ត្នអរគុណត្រីមិត្តសូមមកចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតធ្លាប់តែឃើញគេទេបំណុលតាមFacebook តែម្ចាស់បំណុលនេះប្រើស្ដាយថ្មីដាក់ឲ្យផ្អើលភុងតែម្ដងវាជារឿងថ្មីមួយតែម្ដងដែលកំពុងតែបង្កឲ្យមានការភ្ញាក់ផ្អើលនិងអស់សំណើចជាខ្លាំង បន្ទាប់ពីគណៈនៃTikTokមួយបានបង្ហោះវីដេអូបង្ហាញពីស្ត្រីជាម្ចាស់បំណុលបានប្រើស្ទាយជាបំណុលដល់ផ្លែកផ្លែកដាក់មីក្រូដល់មុខផ្ទះតែម្ដងតាមរយៈវីដេអូបានបង្ហាញឲ្យឃើញថាស្ត្រីជាម្ចាស់បំណុលបានមកដល់ផ្ទះកូនបំណុលដោយជិះរ៉ឺម៉កកង់3មកជាមួយនឹងស្ត្រីម្នាក់ទៀតរួមជាមួយនឹងមីក្រូនិងឧបករណ៍បំពងសម្លេងដោយកាន់ក្បាលមីក្រូហ្វូន និយាយទេលុយនៅមុខរបងផ្ទះតែម្ដងទោះជាយ៉ាងណាម្ចាស់បំណុលមិនបាននិយាយពាក្យគម្រោះគម្រើយអ្វីទាំងអស់តែទៀមទាតាមស្ទីលរបស់នាងសួរនាំរឿងលុយកាក់ធម្មតាដោយគ្រាន់តែនិយាយថាជំពាក់គេត្រូវតែសងវិញយប់ក៏ត្រូវចេញមកនិយាយគ្នាសិនដែរហើយប្រសិនបើគេឯងដឹងលើសពេញភពនោះនឹងធ្វើឲ្យពួកគេសើចចំអកភាពអាម៉ាស់និងកាន់តែខ្លាំងជាងនេះ ព្រោះនិយាយតាមមីក្រូហ្វូនធ្វើឲ្យអ្នកភូមិឮច្បាស់ណាស់ក្រោយពីវីដេអូរឿងនេះត្រូវបានផ្សាយជាសាធារណៈមានអ្នកនិយមលេងអ៊ីនធឺណិតជាច្រើនបានចូលបញ្ចេញមតិផ្លែកៗដូចជាចូលចិត្តម្ចាស់បំណុលសុំខ្ចីលុយបងស្រីផងដែរហាហារបៀបទីបំណុលមិនឆ្លើយតែខ្មាស់ 100% ប៉ះប្រិមិត្តនេះគេតាក់ទងនឹងព័ត៌មានផ្លែកផ្លែកដែលវាជារឿងដែលថ្មីណាបាទធ្លាប់តែទទេលុយស្ងាត់ស្ងាត់បាទទេស្ងាត់ស្ងាត់អត់សងតាមមើលបាទក៏ដាក់មីក្រូបាទដាក់ធុងបាសតែម្ដងបាទកាលណាបានសងលុយបាទអញ្ចឹងបានថាជាពាក្យគេកុំចាំគេទេអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ប្រូខេអេចអភិសានទៅហើយបាទសំឡេងនៅអត្ថបទដកស្រង់បាទខ្លីៗចំណុចទី1មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1កាន់តែក្តៅហើយលោកស្រីទេដាណាបង្ហោះសារនិយាយចំចំទៅក្រុមហ៊ុនទេសចរទូវើត្រាវែលកម្ពុជានិងនិយាយចំចំទៅកាន់ម្ចាស់សារព័ត៌មាន CEN បានជួលអ្នកសារព័ត៌មានដើម្បីជន់ពន្លិចលោកស្រីថែមទៀតផងបាទប្រិយមិត្តនេះគឺតាក់ទងនឹងជំវិញរឿងរ៉ាវព្រឹត្តិការណ៍របស់លោកស្រីទេដាណា បានកាត់ទុកមិនសុខចិត្តថាឆ្លងឆ្នាំទៅដើរលេងកំសាន្តឲ្យសប្បាយបើជាលោកស្រីបាទខកបំណងនឹងអាជីវកម្មទេសចរធូវើត្រាវែលហើយក៏មានការបង្ហោះសារឲ្យមានការបកស្រាយក៏ដូចជាត្រៀមនឹងប្តឹងផងដែរឥឡូវនេះឃើញថាលោកស្រីបានបង្ហោះនៅម្ចាស់សារព័ត៌មាន CEN ហើយក៏បានរៀបរាប់យ៉ាងច្រើនបាទទៅទៀតយើងមកតាមដានមើលថាតើលោកស្រីបានរៀបរាប់បែបណា អត្ថបទទី2សម្ដេចតេជោហ៊ុនសែនទុកពេលវេលាឲ្យមកខែជាកំហិតឲ្យលោកគុនកំប្រគល់ឲ្យក្រសួងការបរទេសវិញនៅផ្ទះនឹងដីដែលគុនកំបានស្នាក់នៅនិងបន្លំយកធ្វើជាកម្មសិទ្ធិបាទប្រិមិត្តនេះគឺតកតងនឹងភាសាសម្ដេចតេជោហ៊ុនសែនតកតងនឹងលោកគុនកំឲ្យប្រគល់ដីនិងផ្ទះឲ្យក្រសួងការបរទេសវិញអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដោយតទៅ កាន់តែក្តៅហើយលោកស្រីទីដាណាបង្ហោះសារនិយាយចំទៅនឹងក្រុមហ៊ុនទេសចរធូវើត្រាវែលកម្ពុជានិងនិយាយចំទៅកាន់ម្ចាស់សារព័ត៌មាន CEN ដែលថាជួលអ្នកសារព័ត៌មានដើម្បីជន់ពន្លិចលោកស្រីថែមទៀតផងនេះបើយោងតាមគណនី Facebook ដែលមានឈ្មោះថាត្រីដាណាបានទទេរៀបរាប់ឲ្យដឹងថាសំទោសបងប្អូនប្រមាថ្ងៃនេះរវល់លក់ភ្លេចមើលរឿងក្រុមហ៊ុនទេសចរធូវើត្រាវែល ទៅជួសារព័ត៌មានគ្រប់ច្រកល្ហកមកជន់នាងខ្ញុំរឿងងាយៗគ្រាន់តែបកស្រាយលើសេវាកម្មទាំងម្ហូបអាហារនិងកន្លែងគេងនិងការរៀបចំមកឲ្យនាងខ្ញុំហើយសូមអភ័យទោសគឺជាប់ហើយព្រោះលុយខ្ញុំបានបច្ចាក់ហើយថាមិនសំខាន់សម្រាប់ខ្ញុំទេខ្ញុំធ្វើបន់តែមួយផ្លេតក៏អស់រាប់ម៉ឺនដែរតែខាងក្រុមហ៊ុនគ្មានទំនួលខុសត្រូវហើយមិនហ៊ានប្រឈមមុខទើបទៅជួលកាសែតបែបនេះជូនទៅខាងក្រុមហ៊ុនទេសចរធូវើត្រាវែល បើកាត់ចំលេចបង្ហោះសូមកាត់ឲ្យអស់ខ្ញុំបានបញ្ជាក់បន្ថែមទៅលើដំណើរកំសាន្តថាចង់ទស្សនា countdown នៅកន្លែងមួយដែលអាចទស្សនាកម្មជ្រួចជាមួយកូនៗនិងមានកន្លែងអង្គុយបានដោយមិនឈរក្នុងចំណោមវងមនុស្សអាចពីភោជនីយដ្ឋានណាមួយព្រោះខ្ញុំមានកូនតូចហើយបុគ្គលិករៀបចំក៏ធានាថារៀបចំបានដែរ
ដោយប្រាប់នាងខ្ញុំទៀតថាទៅខោនដោននៅក្រុងថុំពីម៉ាឡេស៊ីជាប់ព្រំដែនសិង្ហបុរីដោយខ្លាចមិនច្បាស់ខ្ញុំថែមទាំងខលនិយាយផ្ទាល់ 5 នាទីជាមួយគាត់ទៀតដោយគាត់ធានាថាVIP ហ្នឹងពិសេសជូនជានិច្ចប៉ុន្តែជាក់ស្ដែងមហោគាត់ដោយបងប្អូនឃើញអូតាដោយក្នុងរូបរត់តែមិនអាចទទួលយកបាន គឺដឹកខ្ញុំនឹងកូនកូនទៅចោលនៅអូតាស្ងាត់ច្រងំខ្ញុំមិនចង់បានអ្វីបុកបញ្ទេគ្រាន់តែចង់ឲ្យក្រុមមានទំនួលខុសត្រូវបុគ្គលិកមានទំនួលខុសត្រូវអាចទទួលស្គាល់អ្វីដែលកើតឡើងតែពេលនាងខ្ញុំដាក់លិខិតទៅខាងក្រុមហ៊ុនធ្វើត្រាវែលបែរជាមិនអើពើហើយទៅជួលអ្នកកសែតវាយប្រហារមកលើខ្ញុំវិញគ្រប់ច្រកល្ហកខ្ញុំសូមជម្រាបបងប្អូនកសែត CEN ដែលវាយប្រហារនាងខ្ញុំ គឺជារបស់អ្នកមេញម្នាក់ឈ្មោះថាជីមយុទ្ធិរីដែលតែងតែវាយប្រហារនាងខ្ញុំរឿងគ្រួសារគាត់ជាមួយនឹងម្ចាស់ធัวធ្វើត្រាវែលប្រូតគ្នាសាររឿងចាស់ចាស់គ្រួសារខ្ញុំឡើងវិញមិនដឹងថាក្នុងគោបំណងអីហើយថែមទាំងនិយាយខមមិនសមជាចាស់ទុំនោះឡើយមិនត្រឹមតែប៉ុណ្ណោះគាត់នាំគ្នាសាររឿងគ្រួសារនាងខ្ញុំចាស់ចាស់មកវិញក្នុងចេតនាវាយប្រហារនាងខ្ញុំមើលខមមិនគាត់ទៅសេជាមួយនឹងក្រុមហ៊ុនធ្វើត្រាវែល ចាំបងនាំទៅស្រោចទឹក7វត្តឲ្យអស់ចង្រៃធ្វើបន់អង្គមួយគ្រាប់សណ្ដែកមួយគូក៏កំអោជួបមីនីវាឃើញឈើពុកច្រឡំដាក់គូតអង្គុយមានណាហាមស្គលសួរថាគាត់ខមមិនចឹងសំជាមនុស្សចាស់ទេគាត់នៅថាទៀតខ្ញុំធ្វើមនុស្សធម៌ខ្លាញ់ខ្លាយសួរថាគាត់បានធ្វើមនុស្សធម៌អ្វីខ្លះចំណាយលុយអស់ប្រមាណហើយអាចធ្វើតារាងប្រៀបធៀបគ្នាជាមួយខ្ញុំបានសួរថាអ្នកមីង បានធ្វើប្រយោជន៍អ្វីខ្លះដល់សង្គមក្រៅពីការផ្សាយបំភ្លឺនិងដើរចាក់រុកគេបែបនេះខ្ញុំគោរពមនុស្សចាស់គោរពមនុស្សទូទៅដែលផ្ដល់តម្លៃដល់ខ្ញុំដូចគ្នាប៉ុន្តែអ្នកមីងជេរដៀលខ្ញុំទាំងមិនធ្លាប់ស្គាល់គ្នាហើយនៅយកខ្ញុំកំដរមាត់និយាយគ្នាលេងជេរខ្ញុំយ៉ាងសប្បាយវាជ្រុលពេកហើយសូមធ្វើអាកប្បកិរិយាឲ្យសមជាមនុស្សចាស់និងមានចំណេះដឹងក្នុងខ្លួនផងចំពោះរឿងគ្រួសារខ្ញុំកន្លងផុតទៅ3ឆ្ន
ចាស់ចាស់ក្រុមហ៊ុនធ្វើត្រាវែលបកស្រាយឲ្យចំកោដៅកុំយកគ្រឿងចាស់ចាស់គ្រួសារខ្ញុំមកពាក់ព័ន្ធ ទី 2 អ្នកមីងជីមសុគន្ធរីថាខ្ញុំមនុស្សធរខ្លាំងខ្លាយសូមអ្នកមីងបញ្ជាក់និងសូមអ្នកមីងធ្វើតារាងមនុស្សធរដែលអ្នកមីងធ្វើកន្លងមកហើយខ្ញុំនឹងផ្ញើជូនអ្នកមីងវិញដូចគ្នាដើម្បីប្រៀបធៀបគ្នាបាទប្រិមិត្តនេះគេតាក់ទងនឹងលោកស្រីទីណាណាបានបង្ហោះសារយ៉ាងវែងអន្លាយនិយាយរៀបរាប់ពីរឿងរ៉ាវដែលបានកើតឡើងរវាងក្រុមហ៊ុនធូវើលត្រាវែលទេសចរហើយនឹងម្ចាស់សារព័ត៌មានស៊ីអ៊ីអិន ដែលបាននិយាយអំពីលោកស្រីនោះអគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតសម្ដេចតេជោហ៊ុនសែនទៅពេលវេលាឲ្យមកខែជាកំហិតឲ្យលោកគុណគំប្រគល់ឲ្យក្រសួងការបរទេសវិញនៅផ្ទះនឹងដីដែលលោកគុណគំបានស្នាក់នៅនិងបន្លំយកធ្វើជាកម្មសិទ្ធិរាជនីភ្នំពេញសម្ដេចតេជោហ៊ុនសែនបានផ្ញើសារដើម្បីជាការបញ្ជាក់បន្ថែមផងនិងជាការដាស់តឿនដល់លោកគុណគំផងថា ដើម្បីជៀសវាងផលវិបាកនានាដែលកើតចេញពីបណ្ដឹងនិងសកម្មភាពទាំងឡាយខាងផ្លូវច្បាប់ដែលរាជរដ្ឋាភិបាលនិងចាត់វិធានការក្នុងការទាមទារយកផ្ទះនិងដីរបស់ក្រសួងការបរទេសមកវិញនិងក្នុងឋានៈខ្ញុំជាមេដឹកនាំដែលបានកាន់អំណាចជាប់រហូតឥតដាច់អរិយាពេលជាង43ឆ្នាំពីឆ្នាំ1949រហូតមកដល់ពេលបច្ចុប្បន្នសម្ដេចតេជោបានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំសូមដាស់តឿនឲ្យគុណគំ ប្រគល់ឲ្យក្រសួងការបរទេសវិញនៅផ្ទះនិងដីដែលគុណគំបានស្នាក់នៅនិងបន្លំយកធ្វើជាកម្មសិទ្ធិឯកជនដោយទុកពេលវេលាមួយខែជាកំហិតកិច្ចចាប់ពីថ្ងៃនេះគឺថ្ងៃទី11ខែមករាឆ្នាំ2022តទៅខ្ញុំសូមផ្ញើសារដើម្បីជាការបញ្ជាក់បន្ថែមនិងជាការដាស់តឿនផងដល់គុណគំដោយខាងក្រោមទី1តាំងពីក្រោយឆ្នាំ1949រហូតមកដល់បច្ចុប្បន្ននៅកម្ពុជាពុំមានឡើយ នៅមុខតំណែងជាអនុរដ្ឋមន្ត្រីទី1គឺនៅសម័យនោះមានតែមុខតំណែងជាអនុរដ្ឋមន្ត្រីនិងឧបការីប៉ុណ្ណោះហើយក៏ពុំមានដែលនៅមុខតំណែងរដ្ឋលេខាធិការទី2នៅក្នុងលិខិតបំភ្លឺផ្ញើទៅកាន់ Fresh News គង់គំបានបញ្ជាក់ថាបានចូលទៅស្នាក់នៅផ្ទះ
ដែលជាកម្មសិទ្ធិរបស់ក្រសួងការបរទេសដោយក្រាន់ត្រឹមតែជាការជូនព័ត៌មានមកខ្ញុំក្នុងឋានៈខ្ញុំជារដ្ឋមន្ត្រីនៃពេលនោះប៉ុណ្ណោះពុំមានជាការស្នើសុំកាន់កាប់យកជាកម្មសិទ្ធិលើផ្ទះនោះទេហេតុដូច្នេះពុំមានឡើយនៅការសម្រេចណាមួយពីខ្ញុំដែលរដ្ឋមន្ត្រីនៃពេលនោះក្នុងការប្រកបផ្ទះនឹងដីរបស់ក្រសួងការបរទេសទៅឲ្យគង់គាំឡើយ និយាយម្យ៉ាងទៀតតាមផ្លូវច្បាប់ផ្ទះនឹងដីនេះនៅតែជាកម្មសិទ្ធិស្របច្បាប់របស់ក្រសួងការបរទេសដដែលដោយពុំមានការកែប្រែឡើយហើយរដ្ឋាភិបាលនឹងចាត់វិធានការតាមនីតិវិធីច្បាប់ដើម្បីទាមទារយកត្រឡប់មកវិញនៅផ្ទះនិងដីដែលជាកម្មសិទ្ធិរបស់រដ្ឋទី3ដើម្បីជៀសវាងផលវិបាកនានាដែលកើតចេញពីបណ្ដឹងនិងសកម្មភាពទាំងឡាយខាងផ្លូវច្បាប់ដែលរដ្ឋាភិបាលនឹងចាត់វិធានការក្នុងការទាមទារយកផ្ទះ នឹងដីរបស់ក្រសួនការបរទេសមកវិញនិងក្នុងឋានៈខ្ញុំជាមេដឹកនាំដែលបានកាន់អំណាចជាប់រហូតឥតដាច់អរិយៈពេលជាង40ឆ្នាំពីឆ្នាំ1994ដល់ឆ្នាំ2005ខ្ញុំសូមដាស់តឿនឲ្យគុណគំប្រគល់ឲ្យក្រសួនការបរទេសវិញនៅផ្ទះនិងដីដែលគុណគំបានស្នាក់នៅនិងបានឡំយកធ្វើជាកម្មសិទ្ធិឯកជនដល់ទុកពេលវេលាមួយខែជាកំហិតកាត់ពីថ្ងៃនេះថ្ងៃទី11មករាឆ្នាំ ឆ្នាំ2021តទៅនឹងប្រសាសន៍សម្ដេចតេជោហ៊ុនសែនបានដាក់កំហិតឲ្យលោកគុណគំបានប្រគល់ឲ្យក្រសួងការបរទេសបាននៅផ្ទះនឹងដីដែលបានស្នាក់នៅអសត់ថ្ងៃនេះអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ